សហរដ្ឋអាមេរិកនឹងចាប់ផ្ដើមប្រើប្រាស់ផ្កាយរណបត្រួតពិនិត្យតាមព្រំដែនកម្ពុជាថៃចាប់ពីម៉ោង 10 យប់ថ្ងៃទី 13 ខែធ្នូឆ្នាំ 2025 តទៅដែលជាផ្នែកមួយនៃកិច្ចខិតខំប្រឹងប្រែងថ្មីដឹកនាំដោយអាស៊ានដើម្បីបញ្ចប់ចំនួនប្រដាប់អាវុធរវាងប្រទេសក្បែរខាងទាំងពីរនេះបើយោងទៅតាមសេចក្តីប្រកាសរបស់នាយករដ្ឋមន្ត្រីម៉ាឡេស៊ីលោកអាន់វ៉ាអ៊ីប្រាហ៊ីមនៅរសៀលថ្ងៃទី 13 ខែធ្នូលោកអាន់វ៉ាបានស្នើឲ្យប្រទេសទាំងពីរឈប់បាញ់គ្នាត្រឹមម៉ោង 10 យប់ថ្ងៃទី 13 ខែធ្នូហើយលោកបញ្ជាក់ថាការត្រួតពិនិត្យតាមផ្កាយរណបដែលផ្ដល់ដោយរដ្ឋាភិបាលអាមេរិកនិងដំណើរការរួមគ្នាជាមួយនឹងការដាក់ពង្រាយក្រុមសង្កេតការណ៍អាស៊ាន AOT ដែលដឹកនាំដោយអគ្គបញ្ជាការកងកម្លាំងការពារជាតិម៉ាឡេស៊ីលោកនាយករដ្ឋមន្ត្រីកម្ពុជាហ៊ុនម៉ាណែតបានគាំទ្រសំណើឈប់បាញ់នេះប៉ុន្តែរដ្ឋមន្ត្រីការពារជាតិថៃលោកណាថាផុនណាផានិតនិយាយថាគ្មានការបញ្ជាឲ្យឈប់បាញ់ជាមួយកម្ពុជាទេយោងតាមលោកអាន់វ៉ាអ៊ីប្រាហ៊ីមទិន្នន័យនិងរូបភាពពីផ្កាយរណបនិងលទ្ធផលពីការសង្កេតនៅនឹងកន្លែងចាប់ពីម៉ោង 10 យប់នេះទៅនឹងត្រូវបានចងក្រងដោយក្រុម AOT ហើយនឹងបង្ហាញនៅក្នុងកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ាននៅថ្ងៃទី 16 ខែធ្នូឆ្នាំ 2025លោកអាន់វ៉ាមិនបានបញ្ជាក់ទេថាតើម៉ាឡេស៊ីនិងអាមេរិកបានប្រើផ្កាយរណបដែរឬអត់មុនពេលការប្រយុទ្ធគ្នាជុំទី 2 រវាងប្រទេសទាំងពីរដែលចាប់ផ្ដើមនៅថ្ងៃទី 7 ខែធ្នូឆ្នាំ 2025នាយករដ្ឋមន្ត្រីកម្ពុជាបានស្នើឲ្យអាមេរិកនិងម៉ាឡេស៊ីបញ្ចេញរូបភាពផ្កាយរណបនោះផងដើម្បីដឹងថាអ្នកណាបាញ់មុនគិតត្រឹមម៉ោង 4 រសៀលយោធាថៃនៅបន្តបាញ់ផ្លោងចូលគ្រប់សមរភូមិក្នុងទឹកដីកម្ពុជាហើយនៅម៉ោង 3:44 នាទីយន្តហោះចម្បាំងថៃ F-16 បានទម្លាក់គ្រាប់បែកមួយគ្រាប់ទៀតលើស្ពានមេទឹកនៅក្នុងខេត្តពោធិ៍សាត់ក្រោយពីយន្តហោះដដែលនេះបានកំទេចស្ពាននេះម្ដងហើយនៅម៉ោង 6 ព្រឹកថ្ងៃទី 13 ខែធ្នូនេះបើយោងទៅតាមក្រសួងការពារជាតិកម្ពុជាខ្ញុំរស់សុធាពី News Today NPTV Let's go. The new Ford Territory.